វាមាន C1 C2 C3 C4 custom ហ្នឹងតែដាក់ឈ្មោះអត់បានទេវាឲ្យជាចាំ C វិញ។ OK។ ចាឥឡូវឲ្យមកថាឥឡូវ C1 ហ្នឹងហើយ។ C1 បងចូលចិត្តអីបងត្រូវ set សាដើមឡើងវិញទាំងអស់ថ្មីទាំងអស់បងដាក់មកនេះ film simulation បងចូលចិត្តរបៀបឧទាហរណ៍ណានេះបងចូលចិត្តបងឃើញពណ៌ខុសគ្នានេះបងចូលចិត្តនេះOK ពណ៌ស្លេកស្លេក classic chrome អីចឹងទៅ pro next standard ចឹងបងយកវាមកហើយបងចាប់ផ្ដើម set ឃើញទេ? តែមិញមក set អីខ្ញុំឲ្យអស់ហើយ។ អាអឹមមិញជាប់មួយហើយ។ ជាប់មួយហើយ។ បាទហ្នឹងវាវិតអាពណ៌បៃតងដែលបងឯងថតត្រូវ color។ ជាងដល់ពេលថ្ងៃក្រោយខ្ញុំចុច M មកវាប៉ុណ្ណឹង។ ប៉ុណ្ណឹង។ តែដល់ពេលមួទៅ C1 សេរីសាថ្មីទាំងអស់។ អត់ទេ C1 បើឥឡូវ set បើ set អីជាប់ជាប់ហើយដល់ពេលថ្ងៃក្រោយ បើកម៉ាស៊ីនអីក៏ដោយក៏នៅ នៅជាប់ប៉ុណ្ណឹងដល់ពេលថ្ងៃក្រោយបើ set C2 ឧទាហរណ៍ឥឡូវបើទៅកន្លែងបងឯងទៅបាយតេស្តទៅក្នុងបន្ទប់